យពួកខ្ញុំសូមអញ្ជើញអ្នកស្រីម៉ែនម៉ាយ៉ាឡើងមកថ្លែងសន្ទរកថាស្ដីពីប្រវត្តិការងារនិងតំណែងក្នុងការងារសហគមន៍ប្រសិនខ្មែរអ្នកស្រីម៉ែនម៉ាយ៉ាជាអ្នកជួយឧបត្ថម្ភកិច្ចការគ្រួសារទាំងអស់សប្បាយយ៉ាងហើយចាត់ចែងកិច្ចការផ្នែកខាងតំណែងសាធារណៈដូច្នេះសូមញាតិញោមស្វាគមន៍អ្នកស្រីម៉ែនម៉ាយ៉ានិងថ្លែងសន្ទរកថាដូចតទៅនាងខ្ញុំនឹងសូមក្រាបថ្វាយបង្គំដែលជាគុណគ្រប់ព្រះអង្គជាពិសេសអូសាលផនដែលជាសង្ឃាធិបតីព្រះប្រធានសហគមន៍ប្រសង់ខ្មែរនិងប្រធានរាជរដ្ឋាភិបាលសូមគោរពលោកតាលោកយាយមាមីងបងប្អូននិងញាតិមិត្តពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមានទីនេះជាទីមេត្រីថ្ងៃនេះជាថ្ងៃប្រកបដោយមហាឡារិកដល់ប្រសើរក្នុងការជួបជុំដំមហាប្រកូលនៃមហាគ្រូសាពុទ្ធសាសនាខ្មែរយើងនៅក្នុងរដ្ឋ Massachusetts រដ្ឋ Rhode Island រដ្ឋ Maine ក្រុងយកពិសេសទីក្រុងលូវែលដែលបានគាំទ្រសហគមន៍ប្រសង់ខ្មែរក្រោមការដឹកនាំរបស់លោកអ៊ំសៅខុនធម្មទេរាឱកាសនេះខ្ញុំប្រកាសណានាងខ្ញុំមានចិត្តសោមនស្សរីករាយនិងរំភើបយ៉ាងក្រៃលែងដែលបានឃើញព្រះវត្តមានរបស់ព្រះដេជគុណគ្រប់ព្រះអង្គនិងវត្តមានយ៉ាងច្រើនបកតរបស់លោកតាលោកយាយមាមីងបងប្អូនទាំងអស់នៅក្នុងឱកាសបុណ្យផ្កាប្រាក់សាមគ្គីនេះក្នុងនាមជាអ្នកចាត់ចែងបុណ្យនិងក្នុងនាមខ្ញុំប្រកាសណានាងខ្ញុំផ្ទាល់ខ្ញុំប្រកាសណានាងខ្ញុំសូមថ្លែងអំណរគុណចំពោះព្រះដេជគុណគ្រប់ព្រះអង្គនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកតាលោកយាយមាមីងនិងបងប្អូនទាំងអស់ដែលមានព្រះតីនិងសម្ដានចិត្តដល់សក្ការៈប្រកបដោយសទ្ធាមុមុតចូលរួមក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីនាពេលនេះខ្ញុំប្រកាសណានាងខ្ញុំសូមចាត់ទុកថាព្រះវត្តមានព្រះដេជគុណគ្រប់ព្រះអង្គនិងវត្តមានលោកតាលោកយាយមាមីងបងប្អូនទាំងអស់ពេលនេះពិសេសតម្លៃមិនអាចកាត់ថ្លៃបាននិងប្រកបដោយកិត្តិយសយ៉ាងក្រៃលែងព្រះដេជគុណគ្រប់ព្រះអង្គជាទីគោរពលោកតាលោកយាយមាមីងនិងបងប្អូនទាំងអស់ជាទីមេត្រីក្នុងឱកាសនេះខ្ញុំប្រកាសណាអ្នកខ្ញុំសូមអនុញ្ញាតពីព្រះដេជគុណគ្រប់ព្រះអង្គលោកតាលោកយាយមាមីងបងប្អូនទាំងអស់ដើម្បីថ្លែងពីសកម្មភាពនិងលទ្ធផលកិច្ចការខ្លះខ្លះរបស់សហគមន៍ប្រសង់ខ្មែរចាប់តាំងពីពេលដែលខ្ញុំប្រកាសណានាងខ្ញុំបានស្ម័គ្រចិត្តចូលមកជួយបម្រើការងាររហូតមកដល់បច្ចុប្បន្នពេលនេះខ្ញុំប្រកាសណានាងខ្ញុំបានស្ម័គ្រចិត្តចូលមកជួយបម្រើការងារសហគមន៍ប្រសង់ខ្មែរនៅក្នុងថ្ងៃទី7ខែសីហាឆ្នាំ2008មកដល់ពេលនេះមានរយៈចំនួន3ឆ្នាំគត់មូលហេតុនៃការស្ម័គ្រចិត្តមកជួយបម្រើការងារនេះដោយសារព្រះដេជគុណសង្ឃាធិបតីសង្ឃូនធម្មទេរាបានស្នើខ្ញុំប្រកាសណានាងខ្ញុំមកជួយព្រះអង្គលើកិច្ចការទំនាក់ទំនងសាធារណៈ
នឹងការងារបន្តខាងផ្លូវច្បាប់ក្នុងរឿងក្តីក្តាំដែលកើតមានម្យ៉ាងវិញទៀតខ្ញុំប្រកាសរណានាងខ្ញុំបានមើលឃើញប្រដាជគុណសាខនធម្មថេរាជាព្រះមហាថេរៈមួយអង្គដែលបានលះបង់ក្រុមគ្រួសារនិងញាតិនិងបញ្ហាផ្ទាល់ខ្លួនហើយបានបូជាជីវិតសាងភូមិថ្វាយព្រះពុទ្ធសាសនាតាំងពីកុមារភាពមកមានការប្រតិបត្តិក្នុងធម៌វិន័យល្អមានព្រះតីប្រកបដោយមេត្តាករុណាចំពោះមនុស្សម្នាមិនរើសមុខកាត់គូពីសេចក្តីសុខទុក្ខរបស់មនុស្សច្រើនគ្នាព្រមទាំងមានស្មារតីស្រឡាញ់ជាតិតែធ្វើឲ្យខ្ញុំប្រកាសរណានេះខ្ញុំមានចិត្តសទ្ធាជ្រះថ្លាចំពោះព្រះអង្គយ៉ាងក្រៃលែងមួយវិញទៀតនៅពេលនោះសហគមន៍ប្រសង់ខ្មែរក៏ស្ថិតនៅក្នុងស្ថានភាពដ៏លំបាកនិងដណ្ដាបស្ទើររលត់រលាយហើយព្រះដាជគុណសាខុនធម្មថេរោក៏ស្ថិតនៅក្នុងសភាពឯកោគ្មានអ្នកណាជួយធ្វើការងារប្រគេនព្រះអង្គឡើយដោយមូលហេតុទាំងនេះហើយតើខ្ញុំប្រកាសរណានាងខ្ញុំសុខចិត្តលះបង់ផ្ទះសំបានក្រុមគ្រួសារកូនចៅនឹងកិច្ចការងារផ្ទាល់ខ្លួនស្ម័គ្រចិត្តមកជួយបម្រើការងារសហគមន៍ប្រសង់ខ្មែរដែលមានប្រដាជគុណលោកអង្គសាខុនជាប្រធានបង្កើតពីផលប្រយោជន៍ឬទទួលយកកម្រៃណាមួយឡើយក្នុងរយៈពេលការបម្រើការងារសហគមន៍ប្រសង់ខ្មែរ3ឆ្នាំកន្លងមកនេះមានខ្ញុំប្រកាសរណាខ្ញុំបានជួបប្រទះនៅស្ថានភាពលំបាកលំបិននិងឧបសគ្គយ៉ាងច្រើនដែលបានបន្សល់ទុកតាមអ្នកមុនមុនក៏ដូចជាការបង្កើតឡើងមនុស្សទុច្ចរិតមួយក្រុមមួយចំនួនដែលមានចេតនាចង់បំផ្លាញសហគមន៍ប្រសង់ខ្មែរយើងទោះបីយ៉ាងណាក៏ដោយខ្ញុំប្រកាសរណានាងខ្ញុំជាមួយនឹងបងប្អូនជាសហការីដតីទៀតក្រុមការដឹកនាំរបស់លោកអៅសាខុនធម្មថេរោបានប្រឹងប្រែងតស៊ូជំនះនៅរាល់អបសាទាំងឡាយនោះដើម្បីស្ដារឡើងវិញនៅសហគមន៍ប្រសង់ខ្មែរឲ្យរស់រានឡើងវិញនិងមានមុខមាត់រហូតមកដល់សប្ដាហ៍នេះសមិទ្ធផលធំៗដែលធ្វើបានកន្លងមកមានការរៀបចំបុណ្យប្រសពនិងកន្លែងតម្កល់ប្រសពសម្ដេចព្រះមហាកោសានន្ទទំនាក់ទំនងសំព្រះសារីរិកធាតុរបស់ព្រះពុទ្ធពីប្រទេសសរៃលង្កានឹងធ្វើបុណ្យដង្ហែព្រះសារីរិកធាតុព្រះពុទ្ធជុំវិញទីក្រុងឡូវែលចូលមកដល់មកកាន់វត្តព្រៃរតនារាមកសាងប្រស្នប់តម្កល់ទៅមិញហើយរូបបដិមាព្រះបាទជ័យវរ្ម័នទី7នៅវត្តខ្មែរសៅសុខសាន្តនៅសៅខ្លងរៃណាបានចំណាយថវិកាបងថ្លៃដីវត្តនៅវត្តខ្មែរសៅសុខសាន្តកសាងចម្ដាលឡើងព្រះវិហារនៅវត្តត្រៃរតនារាមតងថ្លៃជួយមេធាវីក្នុងរឿងក្តីក្តាំកន្លងមកសម្រាប់សម្រួលមហាសន្និបាតរបស់ព្រះសហគមន៍ប្រសង់ខ្មែរប្រចាំឆ្នាំជួយធ្វើទំនាក់ទំនងនិងការងារសាធារណៈរបស់សាធារណៈនិងការងារឯកសារនិខិតស្នាមទូទៅ
ពិសេសថ្មីថ្មីនេះបានធ្វើតំណាក់តំណងជាងទំហំដី12អេកឺស្ថិតនៅទីក្រុងលូវែលសម្រាប់កសាងវត្តមណ្ឌលសហគមន៍ប្រសង់ខ្មែរសហរដ្ឋអាមេរិកប្រដាយជាតនគ្រប់ព្រះអង្គជាទីគោរពលោកតាលោកយាយនិងមាមីបងប្អូនទាំងឡាយជាទីមេត្រីសហគមន៍ប្រសង់ខ្មែរសហរដ្ឋអាមេរិកគឺជាអង្គការប្រពុទ្ធសាសនាដ៏មានសារៈសំខាន់បំផុតតែមួយសម្រាប់ប្រមូលផ្ដុំព្រះសង្ឃខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកឲ្យមានការឯកភាពគ្នានិងពង្រឹងនិងពង្រីកធម៌វិន័យព្រមទាំងរក្សានៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរសម្រាប់កូនចៅខ្មែរយើងនៅសហរដ្ឋអាមេរិកនិងដើម្បីបង្ហាញជនបរទេសឲ្យបានស្គាល់ពីវប្បធម៌ខ្មែរផងដែរខ្ញុំប្រកាសករណីនេះខ្ញុំសូមទូលប្រចាំពោះព្រះភ័ក្រប្រដាជគុណគ្រប់ព្រះអង្គនិងជម្រាបជូនលោកតាលោកយាយមាមីងបងប្អូនទាំងអស់ថាខ្ញុំប្រកាសករណីនេះខ្ញុំសូមបដិញ្ញាចិត្តនិងបន្តឈរយ៉ាងរឹងមាំក្នុងការជួយធ្វើការបម្រើសហគមន៍ប្រសង់ខ្មែរក្រុមការដឹកនាំរបស់ព្រះប្រធានសាខនធម្មភិភេរាដោយស្ម័គ្រចិត្តនិងមិនគិតពីផលប្រយោជន៍និងទាមទារយកបម្រើឡើយជាថ្មីម្ដងទៀតខ្ញុំប្រកាសករណីនេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកតាលោកយាយមាមីងនិងបងប្អូនទាំងអស់ដែលបានជួយគាំទ្រសកម្មភាពរបស់សហគមន៍ប្រសង់ខ្មែរកន្លងមកជាពិសេសបងប្អូនខ្មែរដែលបានជួយជ្រោមជ្រែងក្នុងកម្មវិធីបង្កើតប្រាក់ដើម្បីជាដីសាងវត្តថ្ងៃនេះបានប្រព្រឹត្តទៅដោយរលូនខ្ញុំប្រកាសណានេះខ្ញុំមានជំនឿថាដរាបណាខ្មែរយើងនៅមានការសាមគ្គីនិងឯកភាពគ្នាខ្មែរយើងនៅតែមានសង្ឃឹមជានិច្ចនៅទីបញ្ចប់ខ្ញុំប្រកាសណានេះខ្ញុំសូមប្រគេនព្រះពរប្រដេជគុណគ្រប់ព្រះអង្គលោកតាលោកយាយមាមីងបងប្អូនខ្មែរទាំងអស់សូមមេត្តាជួយប្រទានៅពុទ្ធិពរគួនប្រកាសគឺអាយុវណ្ណៈសុខៈកំបីគ្មានធៀបឡើយសូមអនុមោទនាលោកប្រធានមហាចក្រភពនិងក្រ
រុមភ្លេងខ្មែរទេពនិយមនិងក្រុមភ្លេងមួយក្រុមទៀតដែលមកពីរ៉ុកអៃឡែនដែលចូលរួមក្នុងការធ្វើបុណ្យប្រាការប្រាក់សាមគ្គីនេះសាសូមអរគុណសូមអនុមោទនាបន្តទៅទៀតនឹងសូមអញ្ជើញលោកសូមបន្ទឿនហើយនឹងក្រុមបារមីរបស់លោកហ្នឹងឡើងមកសូមជ្រៀងកំណាតដែលលោកបានតែងហើយដូច្នេះសូមអញ្ជើញលោកសូមបន្ទឿនលោកសូមបន្ទឿនដែលសូមតាម8នាទីតាម8នាទីដើម្បីដឹកនាំការជ្រៀងចម្រៀងគាត់តែងផ្ទាល់សូមអញ្ជើញលោកបុណ្យធឿនហើយអាយយកមួយខ្ញុំបាទសូមអញ្ជើញសូមបង្ហាញគុណដល់ពុទ្ធសង្ឃគ្រប់អង្គដែលមានវត្តមាននៅទីនេះនិងគោរពបាទសូមក្តីរាប់អានពីលោកយើងថាគ្រប់រូបដែលបានអញ្ជើញមកទីនេះបងប្អូនទាំងអស់ដែលចិត្តស្មោះសរហើយខ្ញុំសូមកាន់នៅបងប្អូនដែលបានទទួលកដាដែលខ្ញុំហៅស្មើសុំជួយជ្រៀងបាទនេះសូមចិត្តសូមជឿជាងយើងនឹងមកជុំគ្នានៅកដាតែវានេះហើយនឹងសុំភ្លេងខ្មែរមកសូមជួយលេងបាទyou
ជាកម្លាំង
ជាក់របស់ពលរដ្ឋម៉ាយើងក្នុងថ្ងៃនេះតាមនាមខ្ញុំបាទខ្ញុំប្រកាសថាខ្ញុំបាទប្រធានដឹកនាំចលនាមហាជនផងសូមគាំទ្របោសសាព្រះពុទ្ធសាសនានិងសហគមន៍ព្រះសង្ឃខ្មែរនៅសហរដ្ឋអាមេរិកនេះយ៉ាងពេញទំហឹងក្រុមគ្រួសារមហាជនផងទាំងអស់មានកិត្តិយសនិងគាំទ្រ 100% និងខិតខំកសាងគ្រប់ពេលវេលាដែលព្រះសង្ឃយើងត្រូវការមហាជនផងឈរត្រៀមខត្រៀមចាំជួយជានិច្ចគឺមានផលប្រយោជន៍ទៅវិញចំពោះមហាចក្រភពទេតែពេលមហាចក្រភពចូលមកនេះដើម្បីជាប្រយោជន៍របស់ខ្លួនក៏មានដែរគឺជាប្រយោជន៍របស់សង្គមជាតិយើងតែបានមករស់នៅសហរដ្ឋអាមេរិកនេះយើងត្រូវមានសាសនាមួយដល់នឹងមកយើងត្រូវមានគ្រឹះសាសនាមួយដែលរកមកនៅខាងក្រៅប្រទេសនេះទើបជាការប្រសើរដល់ប្រជាជាតិយើងដែលបានភៀសខ្លួនមករស់នៅក្នុងប្រទេសទី3នេះប្រជាជនយើងទាំងអស់គឺជាប្រជាពលរដ្ឋកាន់ព្រះពុទ្ធសាសនាព្រោះស្នេហ៍សាសនាគឺជាយានមួយធ្វើឲ្យយើងអ្នកអរគ្នាជួបជុំគ្នាដូចជាថ្ងៃនេះដែរជាទីមួយធ្វើឲ្យយើងជាខ្មែរគោរពរាប់គ្នាប្រឡែងគោរពរាប់អានគ្នាជាសាច់ជាឈាមជាអ្នកគោរពសាសនាតែមួយដូចគ្នាខ្ញុំទើបតែមកដល់លោកវ៉ៃនេះពីយប់ថ្ងៃសៅរ៍វិញពីព្រឹកថ្ងៃសៅរ៍វិញមកខ្ញុំធ្វើដំណើរតាមវិរតកលិបញ្ញាមកដល់ទីនេះដើម្បីចូលរួមពិធីបុណ្យផ្កាប្រាក់នេះនឹងជួយនៅក្នុងគម្រោងការកសាងព្រះវិហារក្តីគម្រោងស្ថាបនាផ្នែកតបឆ្នាំកម្មផ្សេងផ្សេងក្តីដូច្នេះមហាចក្រភពគឺមានអំណាចកសាងប្រទេសបន្តបន្តវប្បធម៌រាជធម៌ជាតិយើងនៅខាងក្រៅប្រទេសនេះឲ្យរីកស្គមតើសាជាថ្មីម្ដងទៀតកាលណាប្រទេសយើងអត់មានសាសនាអត់មានវប្បធម៌គឺជាតិយើងរលាយដូច្នេះយើងទាំងអស់គ្នាជាជាតិខ្មែរប្រាប់ឡើងរួមគ្នាកសាងព្រះពុទ្ធសាសនានិងវប្បធម៌ខ្មែរនៅក្រៅប្រទេសក្នុងនាមជាមហាចក្រភពសូមថ្លែងអរគុណដល់ព្រះធរណីរាជលោកយាយលោកតាទីមានបងប្អូនទាំងអស់ដែលបានចូលរួមកសាងប្រព័ន្ធសាសនាក្នុងថ្ងៃនេះនឹងសូមទទួលយកនូវមគ្គផលដែលបានចូលរួមនៅក្នុងប្រព័ន្ធសាសនាក្នុងថ្ងៃនេះរៀងរៀងខ្លួនសូមអរព្រះគុណនិងអរគុណខ្ញុំនឹងជួយផ្សព្វផ្សាយទូទាំងប្រទេសទៅ
ថាគាត់ទៅបានតែណាដល់ទៅដល់របស់គ្នាបាទយកមកពីគេគេនេះទៀតបន្តទៅហើយបងប្អូនទាំងអស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយជួបតែពុទ្ធបរិស័ទនិងពុទ្ធការយុគណាសង្ឃៈបញ្ញត្តិរបស់វេទកាពុទ្ធមនុស្សពុទ្ធឆ្នាំមួយកម្មណាសម្បត្តិណាមួយបានសម្បត្តិដូចសក្តិណាហើយបញ្ញាទៀតសង្កាត់ជាកណ្ដាលឲ្យទៅប្រៃកុំណាមរាមានបញ្ញាដូចបានសុទ្ធចិត្តនោះទៅវិសន្តោរូបនៃការយុគណាសង្ឃៈចិត្តតាមកោចិត្តចាំកាយរបស់ការបានបានព្រះរហន្តសូមឲ្យចិត្តឲ្យសូមឲ្យចិត្តស្មោះដូចជាមិត្តត្រីឲ្យចិត្តប្រោះដូចជាផ្ទះគាត់បានសូមឲ្យមានសម្បត្តិបាត់ទេវតាបានមួយហើយនឹងសូមឲ្យទឹកដាច់គុណបុគ្គលធម៌ក្នុងសង្គមបង្ការយុវជនសង្ឃៈគលានក៏មានការបំពេញណាស់បានយ៉ាងទៀតបានមានជួបពុទ្ធបរិស័ទអស់បានមានជាតិទៀតក្នុងខ្លួនសម្បត្តិទេវតាទាំងមូលជាបុគ្គលធម៌ឲ្យយើងយល់ទាំងអស់ឲ្យជាសត្វស្វាថ្ងៃនឹងរូតរៀនទៅយុវណាសាពុទ្ធនីមានចំនួន 30,000 ដុល្លារបានយកទៅដើមគេកាលពីថ្ងៃទី
ែសីហាឆ្នាំ2011ដូច្នេះលុយយើងដែលនៅជំពាក់គេហ្នឹងគឺថានៅ 950,000 ទៀតចាបើអាហ្នឹងនាងខ្ញុំសុំជម្រាបជូនប៉ុណ្ណឹងហើយនាងខ្ញុំនឹងសន្យាហៅឈ្មោះផ្កាឬក៏ក្រុមផ្កានីមួយៗនៅក្នុង TV មនោសញ្ចេតនាខ្មែរនៅក្នុងថ្ងៃពុធខាងមុខនេះបើសិនណាជាយើងមិនអាចប្រកាសនៅក្នុងថ្ងៃនេះបានប៉ុន្តែនាងខ្ញុំបានសូមថ្លែងអំណរគុណចំពោះបដាជគុណថនសុផុនព្រះអង្គជាចៅអធិការវត្តលីនដែលលោកបានលះបង់ពេលវេលាជារៀងរាល់អាទិត្យហើយបានឲ្យយើងខ្ចីលុយដោះដូរនៅក្នុងពេលដែលយើងមានភាពអាសន្នហើយនៅក្នុងថ្ងៃនេះតែគុណបាននាំដើមផ្កាពីវត្តលីនមកចូលរួមក្នុងសហគមន៍យើងនេះចំនួន7,650ដុល្លារសូមអនុមោទនាបច្ច័យមិនមែនឲ្យខ្ចីទេចូលជាបច្ច័យដាច់ចំនួន 10,000 ដុល្លារដើម្បីជាមកមានហោងសម្រាប់ប្រសិទ្ធអ្នកភរិយារតនាប្រាក់ដែលបានឲ្យខ្ញុំ
្ចីសហគមន៍ប្រសង់ខ្មែរឲ្យខ្ចីថវិកាចំនួន 10,000 ដុល្លារដើម្បីធ្វើការជីវដីនៅពេលខាងមុខនេះទៀតចាសូមអនុមោទនាហើយសូមថ្លែងទៅដល់លោកយាយមហាឧបាសិកាជាកម្លាំងនៅក្នុងក្រុមគ្រួសាររបស់គាត់កូនចៅគាត់គាត់បានរួមដើមផ្កាចំនួន3ដើមគាត់មានសទ្ធាមោះមុតចំពោះសហគមន៍ប្រសង់ខ្មែរយើងគាត់បានឧបត្ថម្ភជារឿយៗដូចជានៅសៅកូឡូរ៉ៃណាជាច្រើនមកដែលនាងខ្ញុំចាំមិនបានរាប់ពាន់ដុល្លារហើយនៅក្នុងថ្ងៃនេះគាត់បាននាំដើមផ្កាចេញពីក្រុមគ្រួសារគាត់ចំនួន3ដើមបើតាមខ្ញុំគិតខ្ញុំមិនទាន់ដឹងច្បាស់ទេបាទខ្ញុំដឹងលុយគាត់ច្បាស់បាទតែកូនគាត់ខ្ញុំដឹងអត់ច្បាស់ទេដូច្នេះគាត់មានសទ្ធាមោះមុតជួយឧបត្ថម្ភដើមផ្កាយើងចំនួន 1,000 ដុល្លារហើយនឹងឲ្យខ្ចីចំនួន 3,000 ដុល្លារសូមអនុមោទនាជាក្រុមគ្រួសារមហាបាសិកាដាវព្រឿនព្រមទាំងកូនចៅក្រុមគ្រួសារគាត់ទាំងអស់គាត់បានជីកកប៉ាល់ហោះពី DC ពីវីជីញ៉ាមកចូលរួមបុណ្យផ្កាប្រាក់នេះគឺមិនមែនជាការធម្មតាទេគាត់បាននាំផ្កាប្រាក់ចំនួនគាត់មកប្រាប់ខ្ញុំគាត់ខ្ញុំអរពេកឥឡូវភ្លេចទៅបើចាំតែលេខដើមទេគឺ 7,000 ដុល្លារជាងចាសូមអនុមោទនាចាហើយគាត់នឹងសន្យានឹងបន្តការកសាងនិងឧបត្ថម្ភសហគមន៍ប្រសង់ខ្មែរយើងទៅមុខទៀតជាដរាបអាហ្នឹងគាត់ប្រាប់ខ្ញុំពាក្យហ្នឹងខ្ញុំមិនបន្ថែមទេគាត់ប្រាប់ខ្ញុំអញ្ចឹងណាដូច្នេះយើងមានបងប្អូនយើងច្រើនក្រុមណាស់មានលោកតាឧបាសកលំសេងហួរនិងឧបាសិកាជាកម្លាំង I mean សគីមគាត់ស្ម័គ្រចិត្តធ្វើដើមផ្កាប្រាក់ចូលរួមជាង 1,000 ដុល្លារហើយគាត់សុខចិត្តជួយលោកអៅក្នុងមួយខែ500ដុល្លារជារៀងរាល់ខែសម្រាប់មួយឆ្នាំសូមអនុមោទនាចា៎មិនមែនថាបាក់ពួកនិយមឬក៏លុយច្រើនលុយតិចទេណាលោកតាលោកយាយសូមមេត្តាអភ័យទោសអានេះគ្រាន់ថាជាជំហានទី1ដែលគាត់បាននាំបច្ច័យពេលដែលយើងនៅបាក់ដៃទៅទេគាត់បាននាំមកឲ្យយើងមានការរំភើបញាប់ញ័រជាទីបំផុតពេលដែលសហគមន៍ជាវដៃគេនឹងគឺថាមានលុយអត់បាន 10,000 ដុល្លារទេលោកតាលោកយាយប៉ុន្តែដោយការប្រឹងប្រែងគ្រប់មជ្ឈដ្ឋានទាំងអស់ពីលោកតាលោកយាយគ្រប់គ្រងលោកឪយើងនេះតែគាត់មានជំនឿជឿជាក់ហ្នឹងគឺថាក្នុងមួយថ្ងៃមួយថ្ងៃគាត់ខំយកលុយមកប្រគេនលោកឪខ្លះលោកឪខ្វះនេះខ្វះនោះគឺថាតាំងពីថ្ងៃលោកឪទៅចាំប្រសានៅលើទឹកដីនេះគឺថាលោកតាលោកយាយនេះគាត់បាច់ពីមាត់វិកោយកមកប្រគេនលោកដើម្បីសម្រួលនៅក្នុងកិច្ចការដែលយើងធ្វើការជីវដីចា៎ហើយមួយទៀតយើងសហគមន៍ប្រសង់ខ្មែរយើងក៏មានធម៌វាសនាតែយើងបានម្ចាស់ដីណាយើងកម្រមានណាលោកតាលោកយាយនៅស្រុកអាមេរិកគឺថាបើទិញឡានឬក៏ទិញឡានអីយើងជឿបានប៉ុន្តែយើងជឿយើងទៅខ្ចីបែងមួយយកទៅភ័យឲ្យគេដាច់
ឬក៏ទិញផ្ទះនឹងយើងខ្ចីពីបែងមួយយកទៅផ្ទៃឲ្យម្ចាស់ផ្ទះនឹងដាច់ដូច្នេះយើងមានធម៌វាសនាណាដែលបានម្ចាស់ដីដែលគាត់អនុញ្ញាតឲ្យយើងបង់ទៅគាត់ជារៀងរាល់ខែបន្ថា3000ឬក៏5000នេះមានប្រមាណឲ្យគេប្របាត់ដល់នឹងមានតិចឲ្យគេតិចមានច្រើនឲ្យគេច្រើនដូច្នេះយើងសូមថ្លែងអំណរគុណដល់លោក Richard Boy ដែលគាត់មានសន្តានចិត្តឲ្យគាត់សន្យាជាមួយនាងខ្ញុំនឹងជួយឧបត្ថម្ភសហគមន៍ប្រសងខ្មែរយើងតទៅទៀតរហូតដល់ថ្ងៃដែលយើងបានសម្រេចនៅការសាងសង់និងការបង់ដីគាត់ឲ្យគាត់សន្យាជាមួយខ្ញុំម្ដងហើយម្ដងទៀតគាត់នឹងដាក់ 10% បើគាត់ស្ម័គ្រគាត់នឹងដាក់ 10% មកជួយសហគមន៍ប្រសងខ្មែរយើងតែសុំទទួលអនុមោទនាព្រោះគាត់ជាមេលេនីគាត់ជាមេលេនីហើយអាមេរិកកាំងមេលេនីតែមិនសូវស្គាល់រឿងប៉ុនអីបាបអីមកនេះប៉ុន្តែយើងនិយាយទៅដូចថាគាត់ចេះតែសន្តោសយើងដូច្នេះការដែលគេឲ្យសិតឲ្យពេលវេលាដែលយើងមកនេះគឺថាខ្ញុំក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណចំពោះគាត់ហើយគាត់មានការព្រួយបារម្ភជារៀងរាល់ថ្ងៃមានគេទៅបុករុកអីចេះចុះ City Hall អីចេះចុះគាត់ call មកខ្ញុំគាត់មកដល់កន្លែងដីមួយថ្ងៃ2 3ដងដូច្នេះគាត់ជាមនុស្សល្អជាមនុស្សដែលគាត់ឃ្លាពីរឿងពុទ្ធសាសនាបើបិសនេះគាត់ថាគាត់មិនសូវខ្វល់ទេប៉ុន្តែនេះជាពុទ្ធសាសនាគាត់មានការគិតព្រួយបារម្ភជានិច្ចហើយគាត់បានបញ្ជូនភ្នាក់ងារគាត់មកឆែកនៅកន្លែងនឹងរៀងរាល់ថ្ងៃបើសិនណាអ្នកណាមកធ្វើទឹកបុកម្ដងដល់ប្រសាទយើងចាសូមអរគុណThank you.
Yeah.
ធ្វើតាំងខាសាបារាមិបវារេមៈតាធុភន្តេតាំងគូវិនិយាលូរូបังកពិយៈការកាសៈសូមបញ្ញត្តិញោមតាំងចិត្តទាំងអស់គ្នាណាហើយយើងបានវេផ្កាហិរញ្ញវត្ថុដែលទុកដាក់នឹងកម្ពយៈការកាសៈគឺនៅលើដៃកម្ពយៈជួនដែលរៀបចំធ្វើចំពោះប្រសង់ថ្វាយចំពោះប្រសង់ដូច្នេះញាតិញោមត្រូវដឹងថាការឧបកិច្ចតាមផ្លូវព្រះវិន័យនេះគឺជាការមួយត្រឹមត្រូវសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាព្រះអាត្មាតែជម្រាបញោមថាឲ្យត្រេកអរចំពោះបច្ច័យ4គឺសពុតអោសោស្បៃមហោកចំណៃទីដេកទីនៅអាស្រ័យឆ្នាំកែរោគកំនិយាយឬដល់បច្ច័យអូលីកាក់ឲ្យសោះឲ្យយាយរឹងត្រឹមណាស់ដូច្នេះវាបច្ច័យនេះត្រឹមត្រូវល្អហើយហើយយកញោមមកគេចង្ហាន់ដល់ប្រសង់ទៀតហើយអាត្មានឹងធ្វើវិធីឆាក់ណាមុននឹងឆាក់នេះសូមបាំងស្គូលអត់ទើសដល់វិញ្ញាណខណ្ឌមានលោកណែម៉ូសេសប៊ីខូបឺនដែលនៅក្នុងភ្នោសັບ
ពីបុរាណមកនៅទឹកដីដែលយើងទិញមកនេះអសូមឲ្យវិញ្ញាណខណ្ឌអស់លោកទាំងនោះមកទទួលក្រោយពីនេះអាត្មានឹងនិមន្តព្រះសង្ឃទាំងអង្គទៅបាំងស្គលជួយទឹកឧទ្ទិសកុសលដល់វិញ្ញាណខណ្ឌពួកគេតែយើងជាញាតិរបស់គេទៅបានយើងទៅបដិស្ថាននៅទីនោះអសង្ស័យថាបើមិនខ្មោចអាត្មាទេក៏ខ្មោចញោមណាខ្លះឬអង្គណាខ្លះទេតែទៅនៅទីនោះដែលស្ម័គ្រចិត្តបូជាដើម្បីសាងទឹកដីនេះខ្លាយទៅជាទឹកដីរបស់ព្រះអានឹងសូមឲ្យញាតិញោមជ្រាបតែប៉ុណ្ណឹងណាអាហើយសូមឲ្យតាំងចិត្តទាំងអស់គ្នាឆាក់នេះមាន2យ៉ាងនំឆាក់មួយឆាក់ឧទ្ទិសកុសលឲ្យសពទាំងអស់វិញ្ញាណខណ្ឌបងអូនយើងនៅប្រទេសកម្ពុជាដែលស្លាប់ដោយសង្គ្រាមទាំងអ្នកតូចទាំងអ្នកធំចាំកម្មករកសិករអ្នកស្រែចម្ការតូចធំទាំងអស់គ្រប់ច្រកលហកជ្រុងជ្រោយរហូតដល់ជ័យដែនខ្មែរថៃរហូតដល់ហ្វីលីពីនរហូតដល់កោះកាឡុងហើយនឹងគ្រប់ជ្រុងជ្រោយនៃសកលលោកទាំងមូលឲ្យបានទទួលបុណ្យកុសលដែលញាតិញោមទាំងឡាយមានកម្មពីវរៈដោយកាយកម្មអចិកម្មមនោកម្មពីអតីតជាតិក្តីបច្ចុប្បន្នជាតិនេះក្តីសូមវិញ្ញាណខណ្ឌទាំងឡាយនោះមកទទួលអនុមោទនាបើខ្វះសពតអោសោស្បៃក៏សូមឲ្យសពតបានអោសពតអោសោស្បៃបើខ្វះមហូបចំណីសូមឲ្យបានខ្វះបានមហូបចំណីបើខ្វះទីដេកទីនៅអាស្រ័យក៏សូមឲ្យបានឋានកែទីដេកទីអាស្រ័យគឺមានផ្ទះសបៃជាដើមបើខ្វះឋានកែរោគក៏សូមឲ្យបានទទួលឋានកែរោគបើមិនទាន់បានទៅចុតិបដិសន្ធិណាមួយជាប់ជាពាក្យនឹងកូននឹងចៅនឹងបងនឹងប្អូននឹងញាតិនៅកម្ពុជាក្តីនៅអាមេរិកក្តីនៅណូវែលសេឡង់ក្តីបារាំងក្តីអូស្ត្រាលីក្តីទាំងអស់ដែលយើងបានធ្វើខ្លួនទៅនឹងសូមវិញ្ញាណខណ្ឌទាំងអស់នឹងទទួលទាំងអស់យើងអត់មានលាក់បាំងអីទេប៉ុននេះចែកជាសាធារណៈទៀតព្រោះសហគមន៍ប្រសងខ្មែរព្រះតាសហនេះព្រះសហណាសហប្រទៅជាមួយអាគុំគុំនេះព្រះទៅសហនេះប្រែតែជាមួយយើងទៅជាមួយគ្នាធ្វើជាមួយគ្នាដើរជាមួយគ្នានិយាយដូចគ្នាទៀតណាធ្វើដូចគ្នាទៀតដូច្នេះហើយនេះជាប្រយោជន៍សាធារណៈសម្រាប់បងប្អូនទាំងអស់ហើយសូមឲ្យញាតិញោមតាំងចិត្តទាំងអស់គ្នាណាអឺប្រសងនឹងបាំងស្គលនមោតស្សៈភគវតោអរហតំអសំពន្ធសនមោតស្សភគវតោអរហតោសម្មាសម្ពន្ធសនមោតស្សភគវតោអរហតោសម្មាពន្ធនេះកាន់កាន់ចេះមកកាន់ចឹងកាន់ប្រកាន់ចេះចាប់ដៃហើយទៅពីកាន់ទៅចេះទៅធ្វើកាន់មកអត់ចាប់ទៅសោះគាត់ព្រោះទេគេបាយចាយាបាសោបាសបាយ
បស្សមោសុខានិចាវត្តសង្ខារាឧបាទវយតិអមេនោឧបាយកត្វានិរយកានិសង្ខោបស្សមោសុខាយៈថាវិរិវហាគុរបរិគុរិនទេសកលានឯមេវៈឥតោទិណង្វេតនង្ឧបកបតេឥចិតង្បរិតង្ទុមង្ខេពមេវៈសមិយតោសពិបុរេណសង្កបាយចន្ទុបនរក្សោយថាមនិជោតិរក្សោយថាទេយោវេវៃចន្ទសម្បរោគោណាសតុមិយតេភវៈទ្វន្តរាយោយោកោតវៈវលេសានតានណានទេវាធនោអេវង្ទ្វាងវិជ្ជយោហោយាសុជយៈមង្គលេអបរាឡង្កេសៃសេបតវិបោខរេអភិសេកេអានអកេបតោបមតតេសនាកាតានសំមានសពពភិយតាំងសតតតាំងសកណាអោយទួស្តីសតោសេកៃចម្រើនអោយយោសៈបាបលវត្តកោសេកៃចម្រើនអោយវណ្ណវត្តកោសេកៃចម្រើនអោយពួសម្បល់កាយសុខវត្តសេចក្តីចម្រើនអោយសោកអន្តសម្បទាសូមអោយមានអោយបានសោកសោកការគោកការរោគបីយាវេនិងរោគនិងបីនិងពីទាំងឡាយដៃសោកការសត្វតយុបានតវិសេចក្តីទាំងឡាយក្តីសត្រូវនោះពីអជាតាមណយចយសេតិតនាងលៀបភាំងសេចក្តីសម្រាយចៃជំនះក្តីទ្រាំក្តីលៀបក្តីសោកតេពីអៀងសុខាំងទួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសេរីយុចាវានណយចពុញ្ញសេរីក្តីអាយុក្តីពួសម្បលដៃភោគអង្គនធិជយសវៈភោគសੰបត្តិក្តីចម្រើនក្តីមានយោក្តីសតវាសាចអាយុចាអាយុប្រមាណក្រាំក្តីជីវសន្ធិភវន្តតេបានសាបថ្ងៃសាសនាមានធម្មទុទានសន្ធិវនីមកក្នុងលោកកាយទាំងប្រស្រ័យមានវាសនាកំរៀនអតនសាសនាព្រះទ្រង់យានបានយើងមិនស្គាល់ផ្លូវបាក់មាទៀនសិលថ្វាយអង្គផ្កាមហាសាមគ្គីនៅទីនេះតាមបីប្រយោជន៍ឧបត្ថម្ភដល់សហគមន៍ប្រសង់ខ្មែរសហរដ្ឋអាមេរិកទូសហគមន៍ប្រសង់ខ្មែរដែលមានប្រសង់ជាជនភៀសខ្លួនរបស់ខ្មែរយើងទូទៅក្នុងសកលលោកទាំងមូលឲ្យមាន
ានការរីចម្រើនដោះដាលជាប្រយោជន៍សង្គមចំពោះវីរៈសមណៈវីរៈពពកបរោះមានសម្ដេចទមេធិអធិបតីតាំងគរាចយោតយុនញាណោជូនានតំណាយព្រះសង្ឃនាយកនិងជាព្រះអធិបតីនៃមហាវិទ្យាល័យនិងវិទ្យាល័យព្រះសង្ឃខ្មែរបាននៅប្រទេសកម្ពុជាព្រះនាមហ៊ុនតាននិងថ្វាយចំពោះវីរៈសមណៈគឺសម្ដេចព្រះមហាឃោសានន្ទដែលព្រះអង្គបានសោយទីវង្គតនៅរដ្ឋ Massachusetts ព្រមទាំងមានប្រសពបង្កល់នៅទីនេះដូចវិញ្ញាណខណ្ឌរបស់ព្រះអង្គបានទទួលនៅសេចក្តីសោកទាំង3ប្រការគឺសុខកាយមួយបំបត្តិទាំងខាងក្រៅទោកកំអោយមានរោគគ្រប់គ្រងជាតិរហូតដល់ឆ្លងផុតកាមភពរូបភពអរូបភពដល់ព្រះនិព្វានដើម្បីឃ្លានលះឡាយអស់ទោកអាចារ្យយ៉ាងកិច្ចមេផលចំពោះដល់ដល់គុណមេតាបៃតាគុណគ្រូអបជាញាចាគុណញាតិកា